បាទជំរាបសួរបងប្អូនហើយថ្ងៃនេះហើយដល់រដូវកាលដែលយើងចាប់ផ្ដើមមកលេងហើយខ្លែងឯកទៀតបងប្អូននេះហើយនេះគឺជាខ្លែងឯករបស់ Brother របស់ប៉ក់ជីមបងប្អូនដែលហើយធ្វើចិត្តហើយ100%បងប្អូនឥឡូវយើងនៅតែធ្វើការផ្គុំនិងតេស្តតទៅជាមួយនឹងហើយការដាក់ឯកបងប្អូននេះខ្លែងឯកនេះគឺមានកម្ពស់រហូតដល់ហើយ2ម៉ែត្រកន្លះបងប្អូន2ម៉ែត្រកន្លះដូចក្នុងរូបមកឲ្យឃើញវីដេអូរាងតូចទេបងប្អូនមើលចិត្តគឺធំមែនទែននេះ បងប្អូនមើលនេះចង់ឲ្យស្មើនឹងឲ្យដបូលឡាវទឺបងប្អូននេះនេះហើយ2ម៉ែត្រកន្លះហើយឡាវទឺនេះគឺយល់កម្ពស់វាគឺ3ម៉ែត្រអញ្ចឹងហើយគឺកម្ពស់សឹងកម្ពស់ឡាវទឺបាត់ហើយហើយយើងនឹងត្រៀមហើយនឹងបង្ហោះនៅពេលបន្តិចទៀតដែរណាបងប្អូនឥឡូវយើងធ្វើហើយបងប្អូនស្អាតមែនទែនរាល់ឆ្នាំយើងធ្វើតាក់ទងជាមួយនឹងខ្លាញ់ឯកនេះគឺយើងធ្វើតាក់ទងជាមួយនឹងអំពីហើយថង់ថង់ហើយផ្លាស្ទិកណាពណ៌ខ្មៅថង់នេះក៏យើងមានដែរតែយើងអត់បានធ្វើដល់យើងសាកធ្វើតាក់ទងជាមួយនឹង ហើយអំពីក្រដាសបងប្អូននេះក្រដាសនេះក្រដាសបងប្អូនមើលខ្ញុំយកក្រដាសមើលនេះគឺសុទ្ធតែគ្រឿងយើងធ្វើឲ្យអស់ខ្ញុំរៀបរាប់លម្អិតមួយមួយបងប្អូនដឹងបាទនេះឥឡូវបងប្អូនឥឡូវយើងមកមើលឲ្យតតជាមួយនឹងឲ្យរាងរូវរបស់ខ្លែងអាចយើងតិចសិនបងប្អូនហើយរាងគឺអែមមែនតើបងប្អូននេះមើលបេះដូងបងប្អូនបាត់គឺស្និទ្ធល្អមែនតើនេះបាត់ស្អាតបងប្អូនបាត់ជាមួយនឹងកាវបងប្អូនកៅហើយខ្ញុំប្រើជាមួយខ្សែចងបងប្អូនខ្សែចងដើម្បីឲ្យវារឹបស្មើល្អពុត យកបានធ្វើខ្លាចនេះគឺយូរបងប្អូនហើយមួយវិញទៀតយើងត្រូវធ្វើការរុលរោលពាត់ភ្លើងវាឲ្យស្អាតមើលកន្លែងបងប្អូនមើលកន្លែងនេះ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 កន្លែងស្លាបខាងនេះគឺ smooth ស្អាតមែនទែនបងប្អូននេះបងប្អូននេះស្មើរលោងហ្មងនេះនេះឡើងស្មើថេងហ្មងស្អាតណាស់កន្លែងគឺកន្លែងក្បាលខាងលើនេះនេះគឺខ្ពស់មែនទែនបងប្អូន2ម៉ែត្រកន្លះមែនទែនណាបងប្អូនហើយហើយមួយវិញទៀតតើតើជាមួយនឹងកន្លែងបេះដូងនេះគឺស្អាតបេះដូងនេះគឺស្អាតមែនទែនកន្លែងបេះដូងនេះអូស្អាតជើងក្រោមក៏ស្អាតដែរជើងក្រោមនេះមើលនេះកន្លែងយើងលេងក្រដាសម្ដងបងប្អូននេះប្រើមួយក្រដាសបងប្អូនហើយនេះគឺជាអណ្ដាតឯកគឺមានប្រវែងរហូតដល់1ម៉ែត្រកន្លះបងប្អូនធ្វើអំពីផ្ដៅនេះគឺត្រង់ស្មើមែនទែនបងប្អូននេះនេះអណ្ដាតឯករបស់យើងណាត្រង់ស្អាតបងប្អូននេះភាសាខ្ញុំកាន់បដាថតបដាពិបាកបងប្អូនមើលនេះវែងមែនទែនបងប្អូននេះស្អាតណាស់អណ្ដាតឯកនេះហើយនឹងតេះឲ្យភាសាគឺលឺអែមមែនទែនហើយមួយវិញទៀតគឺហើយតាក់ទងជាមួយនឹងហើយហើយនេះឯករបស់យើងដងឯកនេះប្រវែងរហូតដល់ជាងហើយ2ម៉ែត្រកន្លះនេះបើប្រវែងវាខ្ពស់ជាងនេះទៀតនេះប្រវែងវាប្រវែងវាដាក់ទៅចាំស្តង់ហើយក្បែរជាមួយនឹងខ្លែងឯករបស់យើងគឺប្រវែងចង់ខ្លែងនេះអញ្ចឹងហើយ2ម៉ែត្រជាងបងប្អូននេះខ្ពស់ជាងខ្លែងឯកទៀតទៀតហើយយើងបិទតាក់ទងជាមួយនឹងបិទជាមួយនឹងឈើឈើដ៏ខ្លឹមស្អាតបងប្អូននេះបិទឈើខ្លឹមនេះហើយកន្លែងនេះគឺកន្លែងរុនដើម្បីសោកជាមួយនឹងក្បាលខ្លែងឯករបស់យើងយើងត្រូវសោកមកចេះនេះសោកមកចេះមកនេះជាមួយនឹងខ្លែងឯករបស់យើងនេះប៉ុណ្ណឹងមកនេះរុនវាដាក់បឹបហ្មងវាស្អាតដាក់មើលនេះចេះពិបាកតំនេះឯងនេះបងនេះនេះជើងសោកចឹងបងប្អូននេះនេះសោកចឹងនេះនោះក្រោយនេះនេះដល់បំពាក់ជាមួយនឹងដាតមួយទៀតនេះដាតឯងគឺអែមនេះឥឡូវខ្ញុំសូមបង្ហាញបងប្អូនតទៅជាមួយនឹងឧបករណ៍យើងត្រូវធ្វើសិនគឺនេះយើងប្រើតទៅជាមួយនឹងក្រដាសនេះក្រដាសរបស់ខ្លែងយើងក្រដាសនេះបងប្អូនក្រដាសនេះមួយក្រដាសយកប្រើថង់ទេឥឡូវសាកប្រើនេះសិនហើយមួយវិញទៀតខ្សែយើងប្រើខ្សែលីឡុងនេះគឺអាធំដើម្បីធ្វើការឲ្យហោះពូខ្លាចអាចយើងគីឡូសិត2ម៉ែត្រជាងហើយបងប្អូន2ម៉ែត្រកន្លះជិត3ម៉ែត្រហើយលុះត្រាតែខ្សែនេះទើបអាចទប់វាជាប់នេះណាមួយវាធ្លាក់ខ្យល់ខ្លាំងបងប្អូនហើយមួយវិញទៀតអានេះតើតជាមួយនឹងកតុយកតុយនេះបាវចង់10បងប្អូនបាវចង់10បងប្អូននេះនេះបាវចេះកាត់ស្អាតហ្នឹងបងប្អូនដូចវីដេអូបាក់ជីមធ្វើលើមុនចឹងណារបៀបកាត់គឺកាត់តែដូចគ្នាតែគាត់យើងប្រើបាវច្រើនបងប្អូននេះបាវយើងជាង10បងប្អូនបាវ10បាវហើយនឹងបន្ថែមកតុយបន្ថែមទៀតអត់ទាន់អស់ទេប៉ុណ្ណឹងគាត់នេះវីដេអូ highlight សិនបងប្អូនចាប់ដើមដំបូងនេះហើយផ្ដាវរបស់យើងនេះបងប្អូនខ្ញុំបង្ហាញផ្ដាវឲ្យមើលនេះផ្ដាវត្រៀមធ្វើអណ្ដាតថ្មីមួយទៀតបងប្អូនផ្ដាវនេះផ្ដាវនេះគឺយើងត្រៀមធ្វើអណ្ដាតថ្មីមួយទៀតបងប្អូនផ្ដាវនេះស្អាតមែនទែននេះហើយធំល្អណាស់បងប្អូនហើយខ្នាតគីឡូហ្មងនេះចឹងយើងខ្វះផ្ដាវនោះមួយទៀតដើម្បីធ្វើអើយតទៅជាមួយនឹងខ្លែងយើងនេះ OK អញ្ចឹងទុកមិនសិនបងប្អូនមើលនេះវិញ មើលរៀងរកមកជុំទៀត OK មុននឹងបញ្ចប់វីដេអូ highlight ដំបូងក្នុងពេលដែលយើងចាប់ដើមដល់ខែយើងតិចទៀតគឺយើងអាចយកទៅផលបានហើយហើយនៅខ្លាចអាចបាក់ជីមច្រើនណាស់បាក់ជីមធ្វើដែរនៅក្នុងខាងក្រៅតែយើងអត់ទាន់បានហើយថតទេបងប្អូននេះខ្ញុំថតឲ្យខ្លាចអាចអាធំហើយថ្មីដែលយើងធ្វើអំពីក្រដាសរដងធ្លាប់ធ្វើតែពីរថង់ឥឡូវនេះខ្ញុំធ្វើអំពីហើយក្រដាសម្ដងបងប្អូននេះគឺអែមមែនតែនខ្លាចអាចនេះស្អាតណាស់បងប្អូនបស្អាតពេញចិត្តកុំភ្លេចជួយ comment ខាងក្រោមវីដេអូនេះបងប្អូននេះអែមនេះចាំមើលពេលយកទៅផុសខ្ញុំថតវីដេអូឲ្យបងប្អូនមើលភាសាទៀត OK ឥឡូវវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណឹងទេបងប្អូនកុំភ្លេចសើ subscribe និង follow page របស់ឲ្យបាក់ជីម្នាក់មួយផងអរគុណច្រើនជម្រាបលា។